នារសៀលថ្ងៃទី9ខែមេសាឆ្នាំ2020ឯកឧត្តមមរាប្រធានក្រុមប្រឹក្សាខេត្តនិងលោកសំរិទ្ធអេងប្រធានក្រុមប្រឹក្សាក្រុងពោធិ៍សាត់បាននាំយកអំណោយជាអង្គររបស់ឯកឧត្តមម៉ៅតូនិនអភិបាលខេត្តពោធិ៍សាត់និងលោកជំទាវចែកជូនបងប្អូនប្រជាពលរដ្ឋដែលរួមដំណើរដោយក្រុមយុវជនស្រឡាញ់សន្តិភាពបានចុះសួរសុខទុក្ខនិងធ្វើការផ្សព្វផ្សាយណែនាំស្ដីពីជំងឺ COVID-19 នៅតាមខ្នងផ្ទះដែលមានជីវភាពខ្វះខាតទីទ័លខ្លាំងដែលពួកគាត់មិនបានចេញទៅប្រកបរបររកស៊ីក្នុងភូមិអូស្ដៅនិងភូមិស្វាយអាត់សង្កាត់ស្វាយអាត់ក្រុងពោធិ៍សាត់ចំនួន18គ្រួសារដោយខ្លាចឆ្លងជំងឺ COVID-19ឯកឧត្តមមរាបានពំនាំនៅសក្តិនិករលឹកពីសំណាក់ឯកឧត្តមបណ្ឌិតម៉ៅតូនិននិងលោកជំទាវដែលតែងតែបានគិតគូរដល់សុខទុក្ខនិងជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋគ្រប់ពេលវេលាប៉ុន្តែរយៈពេលប៉ុន្មានថ្ងៃកន្លងមកនេះមានបងប្អូនជាពលករចំណាក់ស្រុកទាំងក្នុងនិងក្រៅប្រទេសរាប់ពាន់នាក់បានវិលត្រឡប់ចូលមកកាន់ស្រុកកំណើតវិញដោយមិនបានដឹងថាក្នុងចំណោមមនុស្សទាំងអស់នោះមានអ្នកទុកជំងឺ COVID-19 នៅឡើយទេគណៈកម្មការប្រយុទ្ធនឹងជំងឺ COVID-19 ខេត្តពោធិ៍សាត់បានដាក់ចេញនូវវិធានការយ៉ាងម៉ឺងម៉ាត់ដើម្បីអនុវត្តតាមការណែនាំរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងក្រសួងសុខាភិបាលដោយជំរុញឲ្យអាជ្ញាធរមូលដ្ឋានគ្រប់លំដាប់ថ្នាក់មន្ត្រីជំនាញពាក់ព័ន្ធកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទនិងលោកមេភូមិមេឃុំទាំងអស់ត្រូវរួមគ្នាចុះផ្សព្វផ្សាយនៅតាមខ្នងផ្ទះដើម្បីឲ្យប្រជាពលរដ្ឋយើងបានយល់ដឹងទៅរួមបង្ការនិងទប់ស្កាត់ជំងឺ COVID-19 នេះទាំងអស់គ្នាបើមានបងប្អូនកូនក្មួយយើងណាទើបតែត្រឡប់មកពីធ្វើការនៅប្រទេសក្រៅត្រូវណែនាំពួកគាត់ឲ្យស្នាក់នៅក្នុងបន្ទប់ឲ្យឆ្ងាយពីក្រុមគ្រួសារចំនួន14ថ្ងៃជាមុនសិនយោងតាមសេចក្តីប្រកាសរបស់រាជរដ្ឋាភិបាលបានធ្វើការណែនាំថាសូមឲ្យមន្ត្រីរាជការទាំងអស់មិនឲ្យឈប់សម្រាកថ្ងៃបុណ្យចូលឆ្នាំប្រពៃណីខ្មែរទេត្រូវធ្វើការងារធម្មតាសម្ដេចមានប្រសាសន៍បញ្ជាក់ថាត្រូវសងថ្ងៃឈប់សម្រាកចំនួន5ថ្ងៃវិញប្រសិនបើជំងឺ COVID-19 បានធូរស្បើយឯកឧត្តមមានប្រសាសន៍ថាប្រសិនបើបងប្អូនប្រជាពលរដ្ឋមានរោគសញ្ញាមួយចំនួនដូចជាគ្រុនក្តៅ38អង្សាសេក្អកហៀសំបោរឈឺបំពង់កនិងពិបាកដកដង្ហើមត្រូវជំរុញឲ្យពួកគាត់ទៅមណ្ឌលសុខភាពដើម្បីឲ្យក្រុមគ្រូពេទ្យពិនិត្យនិងតាមដានឲ្យបានច្បាស់លាស់ទោះបីជាអំណោយទាំងនេះតិចតួចមិនពិតតែក៏អាចដោះស្រាយជីវភាពបានមួយរយៈពេលផងដែរសូមឲ្យបងប្អូនប្រជាពលរដ្ឋត្រូវខិតខំប្រឹងប្រែងប្រកបមុខរបរចិញ្ចឹមជីវិតនិងបង្កកម្មការផលដាំដំណាំចិញ្ចឹមសត្វឲ្យបានកាន់តែច្រើនដើម្បីដោះស្រាយជីវភាពឲ្យបានធូរធារជាពិសេសត្រូវរស់នៅស្អាតហូបស្អាតផឹកស្អាតនិងមានអនាម័យល្អត្រូវពាក់ម៉ាស់នៅកន្លែងសាធារណៈនិងលាងសម្អាតដៃឬអាល់កុលឲ្យបានជាប្រចាំដើម្បីជួយរួមបង្ការនិងទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 នេះអង្គរបានចែកជូនបងប្អូនប្រជាពលរដ្ឋនាពេលនេះក្នុងមួយគ្រួសារទទួលបានអង្គរ10គីឡូក្រាមនិងម៉ាស់មួយផងដែរ